chỉ mất bót tông bà tua bay bó tăng nơi cái bài sầm một tao vì ăn sủa bật màn bẩn tai bật lang á khơi tập hiệp bát ní ấy cứ ăn đai cào mỏng á bông phòn lường nông hong đá cứ như mình ngon bông phòn nào kia màu squat bị sạc côm muối đại dương ai tu snap sắp sáu chỉ bị sáng nước cứ sắp sau đại những bò ca chúc lời nó cứ dương mà đo sạc côm để sạc rạch nào tay hai nó nỉ ha cứ nhọc nhau bỏ khăn mình tên miên chỉ lẽ cái nè cái cho để ai ao dương màu nhâm ấy cái đôi chìa với cả bóc tao mà hơi cũng tới phong đai cứ dương đừng với cả bóc tao đây cái cho nến thôi đừng lo mong vào đọc nhé từ first cả một khi mà chúng nói là dương ai không bán nó sạc côm để sạc rạch nào ta bông ôn na thọมาสะกมเปรตนาวตัดดังไงท่านนี่ฮะคือไงเล็กอัดคลั่งเหมือนแตนอัดกูรุมล้อไงยังอันมองกวยมือไงเล็กบานมันทำตะปนดังไงชอบปะอยากกะฮะกูล้อคลั่งเหมือนแตนมองเบสรีคอมมันมองอ่ะสมัยเนี่ยโจจัดฮัดคลั่งสมดไอมือไงเล็กไอยันนี่กูเตามันมาร้อยพี่ร้อยแต่มาดองวันที่เราบองโอนนาโจจัดยำกระดามแซ่สวเลิกเจงปีตักสมดเมาเพลียมากคืออัดมานี่ผู้เด็กกวาดลวดโดนนะสะกมนั่งก็กวาดเต็มแต่เมียกระดามแซ่สวเฮาดับรอสมัยพี่ตัวชอบกวาดเต็งโฮมองอ่ะอย่าไปซัดไว้กูไปอันชิงคลั่งมองบองโอนบองพอหนักนี่เลยนั่งยมกับปงแต่เรียบดำก่อนกลางห้าวแบบสันจิบองพอหนักนี่ทั่วดำน้ำดาเลงเนื้อสังคมในซาเปรกนอนนี่ฮะอาจโจรวมดำก่อนกลางจมูกขี้เหนียวผู้ท่านนี้มาดำเติมแต่ปีปอนแปรมรอยยี่หายยื่นแขวปีดำบ้านสบายหายยื่นบ้านช่วยพบพันได้แบบยื่นเตี๋ยผัวดำก่อนกลางปัจจุบันทับประโยชน์คลั่งเหมือนเต้นthấy cái ông ở con ông mà đá mẹ ông đá pi pon pram yeah mà đá pi pon pram nhưng do pi đá mà đàm liệt pe nông phong đai nhưng trong pramในต่างๆเนี่ยปัดไทม์ที่แตะตรงจมูกนึงอัฐประย้อยระบดำกองกลางเคยดำจังงางมีริ้วจะแสดจังอ่ะปนตามีอัฐประย้อยเช้านั่นนะตีมวยเวียคือเจียตีจุ่มรกระบชีวะจุ่มรกสมดโดยเจียเทยกระดามตัวเกียเประเดินคายปงหรือก่อเปแต่เวียสนะเนยจังเต๋อดำกองกลางก็ช่วยกาเปียดเอาบะสดได้ชเนนักเปได้มีระลกเบาเบาวิช่วยเอาตั้งสมดทลาละอ้อเฮาช่วยไปแซ่นังอ่ะกูวิช่วยบรรซัดชอบปะยากาเอามีนคุณภาพละอ้อดอนเนอชอบบอลซัดสมัยมนุษย์ซัดดอกดังห้ามจงกราวแกหนูไปเดี๋ยวยกดำเวียชราวนของการเตอเชียตีตั้งมวยได้สมบูรณ์แต่ดาวดาวคางคางนี่ฮะเวียบอกการเตอเชียตีตั้งเตจอดอกล้วยแต่เตี้ยยังจับอารมณ์สมัยพิวเตจอเชียอันแปะเชียเตี้ยเธออย่างนี้เนี่ยอัฐประโยชน์บ้านปีดำคางคางนั่งมีนชราวเหมือนแต่แพทย์ไอ้แบบเนี่ยดอกเนี่ยมาค่ะอาจจะรวมตามบ้านเถอะยังกระเดิมจ้าคือทำมีนกาควาโกยำกระดามเงาแต่บ้านเริ่มตั้งปิดไงมันเหมือนเต้นการปัดเถยตกดาวหลังเงี้ยจะแต่แล้วต้นบ้านหลังเงี้ยเต้ออกดำมาได้บองโอน่าหลังเงี้ยยังมาได้ใช้เต้จะมือแต่หมอยเต้ยามาหอยเต้ยังบานชับสอบปูมุนโจเกงจังอะนะโดยยุ่งใหญ่จงมองพระองค์ตัวสเพียบเมื่อไงเล็กเนยเผยทนาวในฮักกูสัดคลั่งเหมือนเต้นใหญ่เต้ยเนี่ยโจจุดเมื่อไงเลยจะอดกูรุมหลงตีตังเมื่อไงเล็กมวยนี่เหเนยนี่ฮักกูมีสเปียนวันสมัยเอายองดาวเลงดูกองกุยเมื่อไงเล็กบานตีสำคัญคือยองเชียร์คลั่งเหมือนเต้นหมองอ่ะตัวปีเมื่อไงเล็กฮาวคือดาวไปได้ยังเธอเรียบจำหมายวันสมัยเพื่อกาเกยยายองบ้านเจอเรื่องกับเจ้ามวยในผัวไทยยองกัดแท้อ้ออยู่ไปปรักม้าไงเรียบิสอาร์ท้ายสำคัญคือยังเมื่อเคยพิบละหอละเฮลเตยคืนสมดคืนไอสะอาดจังนะแต่หนอกนี่เลยยมกึดคอคลั่งเหมือนเต้นมองอ่ะคือบ้านเร่บ้านตลบตือกระไหลมวยวิ่งเซ็งที่ไหนวิอาเซอร์มินจอไปเดี๋ยวด่าวันมนตะโบงอ่ะคือถ้าอาเซอร์ไอเต้เป็นตาดอกไปห้อยคนเรียบจอมไปบ้านห้อยนึงคือถ้าจอจับดำคลั่งมองอ่ะบงโอนไอ้เรื่องมันจีมันบอดตังแม่กับเจ้านั่นคือกับเจ้าแต่มวยแต่ไอ้หมองอ่ะเดี๋ยวเป็นจังเตอน้องคนนี้พิซซ่าคนนี้โยแต่ดักกระไหลมวยเตี้ยหมองเตอหัวไอ้บางชอได้จังสมัยดับโบวีนปียมเตอกูมาบอตังในกระไหลได้อาช่วยชอคลางหัวนี่ชอคลางหมองเดี๋ยวยมโจเตอขังขนมนึงอ่ะเดี๋ยวไปตุบตังบ่ยมมันปีเนี่ยห้าวบงโอนน่าจะตุบอจังเชียเตี้ยได้จังยังก่อซายอมากับจังมวยเตี้ยได้วิเมียนไอ้หลังบางชอไปเฮียงได้จังเงี้ยสู่ขนมกาเก่งดอไปหยุดหอยบนตาต้นงูตึกเตะ
ចំពោះ skin care របស់ខ្ញុំវិញគឺខ្ញុំប្រើប្រាស់ជាមួយនឹងឈុត Davida K Glow ដែលឈុតនេះគឺជាផលិតផលរបស់កូរ៉េហើយវាជួយចិញ្ចឹមបំពន់ស្បែកមុខដែលខូចនឹងឲ្យមកជាសភាពធម្មតាវិញជាបាស្បែកមុខយើងឲ្យរឹងមាំមានសំណើមទន់រលោងភ្លឺថ្លាហើយជាពិសេសហ្នឹងគឺជួយបន្ថយស្នាមជឿជ្រួញកាត់បន្ថយភាពស្ងួតនិងការឡើងក្រហមជួយឲ្យស្បែកមុខយើងក្មេងជាងវ័យហ្មងហើយវិធីប្រើវិញអត់ពិបាកឯអ្នកទាំងអស់គ្នាគ្រាន់តែលាងសម្អាតផ្ទៃមុខរួចរាល់ហ្នឹងយកសលៃ Davida K Glow ហ្នឹងយកមកជូតបន្ទាប់មកពេលដែលយើងជូតគឺថាជួយជំរះនៅសារធាតុពុលដីធូលីដែលកាប់ជ្រៅនៅក្នុងស្បែកមុខរបស់យើងហ្នឹងណាបន្ទាប់មកទៀតគឺយើងលាបជាមួយនឹង Davida Winter Shampoo តែប៉ិតអ្នកនរគ្នានៅក្នុងឈុតហ្នឹងអត់មាន Davida Winter Shampoo ទេតែបើសិនជាអ្នកនរគ្នាចង់បានប្រសិទ្ធភាពកាន់តែខ្លាំងចង់បានពេលលាបហើយបាត់ស្នាមជ្រួញបាត់ស្ងួតហើយបាត់ក្រហមហ្នឹងគឺអាចប្រើប្រាស់ជាមួយនឹង Davida Winter Shampoo បានរួចមកបន្ទាប់មកយើងអាចលាបជាមួយនឹង Davida Spot Remover Cream ហើយ Cream នេះគឺជួយមែនតើទៅលើអ្នកដែលគាត់មានជាំមានអាចរុយអីព្រោះនេះវាផ្ដោតទៅលើ Spot Remover Cream តែម្ដងហើយចំពោះផលិតផលនេះអ្នកនរគ្នាអាចប្រើទាំងយប់ទាំងថ្ងៃទាំងព្រឹកមួយថ្ងៃ2ដងអីចឹងទៅណាតែបើសិនជាពេលថ្ងៃពេលព្រឹកវិញអ្នកនរគ្នាគួរតែបន្ថែមជាមួយនឹង Davida Sunscreen សម្រាប់ការពារក្តៅថ្ងៃលើស្បែកមុខរបស់យើងហើយអាច reapply រៀងរាល់3 ទៅ 4 ម៉ោងម្ដងណាបើសិនជាបងប្អូនចង់ទិញដើម្បីប្រើប្រាស់ឬក៏ចង់សួរព័ត៌មានអីផ្សេងតាក់ទងជាមួយនឹងឈុត K Glow នេះណាបងប្អូនអាចតាក់ទងទៅ page Facebook របស់ក្រុមហ៊ុនផ្ទាល់តែម្ដងគឺ K Glow Cambodia ខ្ញុំបញ្ជាក់បន្តិចណាផលិតផលនេះគឺជាផលិតផលសុទ្ធរបស់កូរ៉េតែម្ដងពេលដែលធ្វើការ skin care រួចរាល់ខ្ញុំក៏បាននាំគ្នាចូលគេងហើយដោយសារតែអង្គុយជជែកគ្នាយើងយកដែរហ៎អរុនសួស្តីអ្នកទាំងអស់គ្នាចំពោះទីតាំងមួយនេះហាមិនត្រឹមតែអាចមើលថ្ងៃលិចស្អាតទេប៉ុន្តែថ្ងៃរះហាក៏អាចអង្គុយមើលថ្ងៃរះជាមួយនឹងភ្នំបូកគោបានទៀតនិយាយទៅស្រស់ស្រាយខ្លាំងមែនតើហ្មងទាំងព្រឹកទាំងល្ងាចហើយថ្ងៃនឹងផងដែរគឺខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលសត្វផ្សោតដែលនៅសហគមន៍ព្រៃថ្នោតនេះហាល្បីមែនតើពីសត្វផ្សោតជាច្រើនវងហើយគឺមានសត្វផ្សោតពណ៌ផ្កាឈូកទៀតអញ្ចឹងយើងទៅមើលទាំងអស់គ្នាបើបងប្អូនណាចង់ទស្សនាសត្វផ្សោតពណ៌ផ្កាឈូកបងប្អូនអាចធ្វើដំណើរមកសហគមន៍ព្រៃថ្នោតនេះពេលព្រឹកព្រលឹមឬក៏អាចស្នាក់នៅនឹងផ្ទាល់ហើយងើបមកមើលព្រឹកព្រលឹមតែម្ដងព្រោះដោយសារតែពេលថ្ងៃឡើងវាអាចចេញដែរតែភាគរយនៃការចេញហ្នឹងវាអត់ច្រើនដូចពេលព្រឹកទេពេលព្រឹកគឺយើងអាចមើលឃើញតែម្ដងហើយចំពោះការជួលទូកពីសហគមន៍មកមើលផ្សោតនៅក្បែរសហគមន៍ហ្នឹងគឺក្នុងមួយទូកហ្នឹងតម្លៃ 80000 រៀលជិះបាន7នាក់អញ្ចឹងទៅបើយើងទៅគ្នាច្រើនគឺអស់ធូរថ្លៃទេហើយលើកទី1របស់ខ្ញុំហើយដែលខ្ញុំបានឃើញវងផ្សោតច្រើនខ្លាំងមែនតើព្រោះពីមុនមកខ្ញុំឃើញអស់ណាស់1 2ដែលវាហាយជាមួយគ្នាប៉ុន្តែលើកនេះគឺថាមានច្រើនខ្លាំងហ្មងទាំងពណ៌ផ្កាឈូកជាមួយនឹងផ្សោតប្រភេទ Irrawaddy Dolphin ណាអាផ្សោតក្បាលត្រឡោកក៏បងប្អូនហើយឃើញគឺថារំភើបខ្លាំងហ្មងនឹកស្មានថាអូយព្រៃថ្នោតហេតុអីបានមានផ្សោតច្រើនណាខ្ញុំអត់ធ្លាប់មកអញ្ចឹងណានិយាយទៅធ្លាប់មកព្រៃថ្នោតតែអត់ដែរបានមើលផ្សោតដកខ្ជូលទាំងអស់ហ្នឹងឯងអញ្ចឹងអ្នកទាំងគ្នាសាក្រោយចង់មើលផ្សោតអីនាំកូននាំចៅមកព្រៃថ្នោតមកឲ្យបានស្គាល់សត្វផ្សោតទាំងអស់គ្នាប៉ុន្តែខ្ញុំបញ្ជាក់ផ្សោតមិនមែនជាត្រីទេណាគឺជាថនិតសត្វដែលចិញ្ចឹមកូនដោយទឹកដោះដូចយើងអញ្ចឹងណាមានរឿងរ៉ាវជាច្រើនដែលគួរឲ្យចាប់អារម្មណ៍តាក់ទងជាមួយសត្វផ្សោតមែនតើបើសិនជាខ្ញុំមានឱកាសខ្ញុំនឹងប្រាប់បងប្អូនថាអូរឿងអីគេខ្លះតាក់ទងជាមួយសត្វផ្សោតនឹងដែលគួរឲ្យចាប់អារម្មណ៍ហើយរឿងអីគេខ្លះដែលគួរឲ្យអស់សំណើចពីសត្វផ្សោតនឹងអញ្ចឹងណាហើយខ្ញុំសង្ឃឹមថាបងប្អូននឹងបានទៅលេងសហគមន៍ព្រៃថ្នោតតាមរយៈការទស្សនាវីដេអូមួយនេះដែលថាតែនៅសហគមន៍ព្រៃថ្នោតដូចជាត្បូងគុជមួយដែលលាក់ទុកនៅក្នុងប្រទេសកម្ពុជាអញ្ចឹងហើយយើងគួរតែចាប់អារម្មណ៍ក៏ដូចជាចូលរួមជាមួយគ្នាក្នុងការគាំទ្រសហគមន៍នេសាទរបស់កម្ពុជាយើងដោយសារតែទៅពេលដែលយើងមានភ្ញៀវទេសចរទៅលេងច្រើនប្រជាជនដែលគាត់រស់នៅសហគមន៍ហ្នឹងគឺគាត់អាចរកចំណូលបានលើសពីការនេសាទទៀតអញ្ចឹងយើងអាចជួយកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនដែលនៅសហគមន៍ដាច់ស្រយាលមួយវិញទៀតគឺយើងបានចូលរួមទាំងអស់គ្នាក្នុងការថែទាំធនធានជីវៈចម្រុះនៅក្នុងសមុទ្ររបស់ប្រទេសយើងផងដែរក្នុងខេត្តកំពតគឺថាមានទីតាំងទេសចរច្រើនខ្លាំងមែនតើអញ្ចឹងបងប្អូនទៅលេងសហគមន៍ព្រៃថ្នោតហើយបងប្អូនអាចឈានទៅលេងសហគមន៍ផ្សេងទៀតឬក៏ទីតាំងទេសចរផ្សេងទៀតបានដោយងាយ
ងាយស្រួលតែម្ដងយើងអាចចំណាយពេលទស្សនាខេត្តកំពតបានច្រើនថ្ងៃទៀតអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងបានកំសាន្តចិត្តបងប្អូនទាំងអស់គ្នាឲ្យបងប្អូនទាំងអស់គ្នាបានស្គាល់បន្ថែមទៀតទាក់ទងជាមួយនឹងសហគមន៍នេសាទព្រែកត្នោតហើយជួបគ្នានៅវីដេអូក្រោយទៅកន្លែងផ្សេងទៀតជាមួយខ្ញុំនារីចល័តចអរគុណច្រើនជម្រាបលា